ហ្នឹងហើយសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកមើលចការត្រសក់ផ្អែមរបស់យើងអានេះវាជាប់ចាប់ផ្ដើមជាប់ផ្លែខ្លះហើយបាទផ្លែរបស់វាចាប់ផ្ដើមជាប់បាទនេះនេះផ្លែរបស់វាជាប់យើងបង្កាត់បានប្រហែលជាញរួមគឺអាទិត្យមុនបាទមួយសប្តាហ៍នេះបាទអានេះគឺពពកសបកកាឡាដែលយើងធ្វើណាបាទហើយនៅក្នុងនោះក៏មានចាប់ផ្ដើមកើតជំងឺដែរនេះចាប់ផ្ដើមជំងឺចូលហើយហើយកំឡុងពេលនេះភ្លៀងពីរថ្ងៃជាប់គ្នាអញ្ចឹងវាធ្វើឲ្យអាសំណើមបរិយាកាសហ្នឹងវាសមស្របធ្វើឲ្យការរីករាលដាលនៃជំងឺក៏កំពុងចាប់ផ្ដើមដែរតែយើងឃើញនៅស្លឹកក្រោមៗវា ពេលយើងដាំនេះទាំងអស់មានអឺ5រងបាទមួយរងគឺយើងដាំ2ជួរហើយក្នុងមួយជួរហ្នឹងគឺមាន60ដើមអញ្ចឹងមានថាមួយរងវាមាន120ដើមអញ្ចឹងនៅក្នុងមួយរងនេះនៅពេលដែលយើងគុណគូទៅយក120គុណឲ្យ5ទៅយើងដឹងចំនួនអឺដើមសរុបនៅក្នុងរងហ្នឹងហើយថាប្រមាណពូជយើងដាំមាន2ពូជអានេះពូជសបកកាឡាបាទអានេះប្រភេទសបកកាឡាដើមរបស់វាមុំមុំល្អប៉ុន្តែអាយុប្រមូលផលវាយឺតវាយូរបាទហើយមកបែបទៅគឺពូជសបកអលងបាទអានេះសបកអលងវារៀងទុនទុនខ្សោះខ្សោះប៉ុន្តែប្រមូលផលលឿនបាទវារៀងរូតរត់យឺតជាងអាសបកកាឡាបន្តិចបើមើលទំហំដងដើមកម្លាំងលូតលាស់វាបាទ អញ្ចឹងបើគិតតាំងពីថ្ងៃដើមរហូតដល់ថ្ងៃប្រមូលផលណាជាមធ្យមបើសិនបើសបកអាឡងវាអាចប្រើពេលត្រឹម65ថ្ងៃបាទទៅ70ថ្ងៃ75ថ្ងៃតាមពូជបាទតែបើសិនបើជាប្រភេទសម្បកកាឡាវិញវាអាចចូលដល់75ទៅ85ថ្ងៃបាទអាពូជខ្លះទៀតវាអាចឈានចូលដល់គៀក90ថ្ងៃដែរណាអាពូជធ្ងន់មួយចំនួនបាទអានេះគឺយើងដាក់ជីប្រហូរតាមតំណក់ទឹកបាទ នេះអានេះយើងឆ្នៃអឺកន្លែងប្រហូរជីមានន័យថានៅពេលដែលយើងប្រើយើងកូរជីទៅដាក់នៅក្នុងពេត្រូទៅបន្ទាប់មកទៅគឺឲ្យវាបឺតតាមតយោហ្នឹងគឺប្រហូរតាមតំណក់ទឹកទៅបណ្ដោយតយោតំណក់ទឹកប្រកបនៅក្នុងនេះបាទអានេះរូបរាងអាសបកអត់លងផ្លែវារឿងភ្លឺតែសបកកាឡាវិញនៅពេលវាអត់ទាន់ចេញកាឡាវាឡើងកម្ៅ កំឡុងពេលនេះភ្លៀង3 4ថ្ងៃជាប់គ្នាអញ្ចឹងវាធ្វើឲ្យពិបាកបន្តិចមានថាសំណើមវាងាយនឹងកើតជំងឺ